ในตอนนี้จองทอรูปประเภทแบบนี้บ้านได้เลยจังชมมีใบจำน้อยดับใบเทกาใจดับเลยในตอนนี้ดับใบเอาในตอนนี้อาจทอรูปแบบนี้บ้านกันแต่ภาษาส่วนสิ่งต่างนี้วัวมาจูบชมมาดองที่ร้านที่ชมมาเทกาใจดับเลยจำน้อยใบได้สำคัญได้ช่วยช่วยในตอนนี้อาจทอดรูปประเภทนี้บ้านกันแต่ภาษาบาทโอเคចំណុចទី1អ្នកទាំងអស់នេះត្រូវគិតអំពីអីទី1គឺពាក់ព័ន្ធជាមួយនឹង setting នៅលើកាមេរ៉ាទី2ប្រើប្រាស់ lens ឲ្យបានត្រឹមត្រូវហើយទី3គឺហៅថាប្រើប្រាស់ភ្លើងឲ្យបានត្រឹមត្រូវនឹងឯងគេហៅថា lighting ហ្នឹងអញ្ចឹងទី1 setting កាមេរ៉ាទី2 lens ទី3lighting អូខេអញ្ចឹងចូលទៅជួបជាមួយនឹងខ្ញុំទាំងអស់គ្នាបាទវិធីសាស្ត្រទី1តើអ្នកទាំងអស់គ្នាត្រូវ setting នៅលើកាមេរ៉ាបែបម៉េចអ្នកទាំងអស់គ្នាត្រូវស្វែងយល់អំពីបរិយាកាសដែលមាននៅជុំវិញខ្លួនមកអ្នកទាំងអស់គ្នាពន្លឺដែលហៅថា ambient light នេះ ambient light នេះភ្លើងដែលនៅពីក្រៅឬក៏ភ្លើងដែលមាននៅក្នុងបន្ទប់នឹងផ្ទាល់តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែ setting កាមេរ៉ារបស់អ្នកទាំងអស់គ្នាចាប់ពីយ៉ាងហោចណាស់ឲ្យធ្លាក់នៅត្រូវត្រឹម60បានហើយកុំឲ្យក្រោមពីនឹងវានឹងធ្វើឲ្យកាមេរ៉ាផងយើងតែយើងហៅឲ្យស្រួលនេះថាថតទៅញ័រ blur អត់រូបអត់ច្បាស់អញ្ចឹងទម្លាក់ត្រឹមតែ60បានហើយឬក៏តម្លើងត្រឹម100បានហើយអូខេតែបើសិនជានៅពេលដែលទម្លាក់ប៉ុណ្ណឹងហើយវាអត់មានសមាមាត្រជាមួយនឹងភ្លើងខាងក្រៅទេអ្នកទាំងគ្នាត្រូវចូលទៅដល់ចំណុចទី2ហើយអីគេគឺ lens អូខេ lens គឺសំខាន់ចំណុចទី2បើសិនជា lens អ្នកទាំងគ្នាមាន aperture បើករហូតដល់ 1.2 1.4 អីអាហ្នឹងគឺកាន់តែប្រសើរសម្រាប់ថតរូបប្រភេទ low light ឬក៏ងងឹតបែបនេះតែបើសិនជាអ្នកទាំងគ្នាទម្លាក់រហូតដល់ប៉ុណ្្នឹងហើយនៅតែងងឹតអត់បានមានគេហៅថាពន្លឺពីក្រៅ ambient នឹងចូលបានទៅអត់ទៀតអ្នកទាំងគ្នាត្រូវគិតអំពី ISO ណាអ្នកទាំងគិតថាអូ ISO ខ្លាំងធ្វើឲ្យរូបរបស់យើង noise ធ្វើឲ្យរូបរបស់យើងអត់អត់ទេកាមេរ៉ាជំនាន់ថ្មីអ្នកទាំងគ្នាកុំភ័យរឿង ISO អ្នកទាំងគ្នាអាចតម្លើងពី400រហូតដល់800គឺឬក៏1600ក៏រូបថតផងយើងអត់បញ្ហាទេអញ្ចឹងទី1 setting ផងយើងត្រឹមត្រូវហើយប្រើប្រាស់ lens ត្រូវហើយ ISO ផងយើងវាធ្វើឲ្យ ambient light ផងយើងមានពន្លឺគ្រប់គ្រាន់ហើយទី3នេះគេអីគេទី3នេះគេហៅថា lighting នឹងឯងខ្ញុំប្រើប្រាស់ LED អូអ្នកទាំងគ្នាបែរគិតថា LED បែរជាថ្លៃឯងបានអាចប្រើប្រាស់សម្រាប់ថតអត់ទេត្រឹម60វ៉ាត់បានហើយ LED សប្តាហ៍ថ្ងៃត្រឹម60វ៉ាត់មានលក្ខណៈទូចទេបាទអ្វីដែលសំខាន់នោះគេហៅថាឧបករណ៍ជំនួយបន្ថែមនោះគេហៅ softbox ផងយើងអាហ្នឹងសំខាន់ដែលជួយធ្វើឲ្យស្បែក model សាច់ model ផងយើងវាមានលក្ខណៈសហើយអ្វីដែលសំខាន់មួយទៀតនោះគេហៅថាឧបករណ៍ដែលជួយតម្រង់ទិសនៃពន្លឺផងយើងគេហៅថា grid អាសំណាញ់ខ្មៅដាក់ពីមុខហ្នឹងអាហ្នឹងវាជួយតម្រង់ទិសនៃពន្លឺផងយើងហ្នឹងទៅកាន់ model ដែលកុំឲ្យវាជះទៅខាងក្រោយជះទៅខាងទីតាំងផ្សេងៗដែលយើងអត់ចង់បានហ្នឹងគឺវាជះតម្រង់មកតែ model ទេបាទអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាយល់អំពី3ចំណុចនេះហើយការថតរូបរបស់អ្នកទាំងអស់គ្នានឹងមានភាពប្រសើរឡើងអូខេអ្នកទាំងគ្នាអាចមើលវីដេអូពេញ 4K នៅលើ YouTube ផងខ្ញុំបានផងដែរងាយស្រួលមើល 4K ហើយច្បាស់ណាចុះវីដេអូផងខ្ញុំមានតែប៉ុណ្្នឹងឯងបើសិនជាមានចម្ងល់ឬក៏ឆ្ងល់អ្នកទាំងគ្នាអាចធ្វើការcomment នៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីខ្ញុំបានឃើញខ្ញុំនឹងធ្វើការឆ្លើយតបអ្នកទាំងគ្នាផងដែរបាទអញ្ចឹង follow for more ជួបគ្នានៅវីដេអូក្រោយបាយបាយកុំភ្លេចសាកល្បង setting ទាំងប្រមាណដែលខ្ញុំប្រាប់នៅក្នុងវីដេអូនេះធ្វើការថតរូបអ្នកទាំងគ្នាសាកល្បងមើលបាទ